មានយុវជនម្នាក់បានទៅសួរកីឡាករបាល់ទាត់ដែលគាត់ដើរទៅដល់ភាពជោគជ័យម្នាក់នោះថាតើខ្ញុំត្រូវធ្វើម៉េចទើបខ្ញុំដើរទៅដល់ភាពជោគជ័យដូចអ្នកតើខ្ញុំត្រូវធ្វើម៉េចដើម្បីឲ្យខ្ញុំសម្រេចគោលបំណងដូចអ្នកកីឡាករបាល់ទាត់ម្នាក់នោះប្រាប់ទៅយុវជនម្នាក់នោះថាបើសិនជាអ្នកចង់ដឹងពីវិធីថាត្រូវធ្វើម៉េចដើម្បីឲ្យទៅកាន់ភាពជោគជ័យស្អែកម៉ោង4ទៅជួបខ្ញុំនៅមាត់សមុទ្រនោះខ្ញុំនឹងប្រាប់វិធីទាំងអស់ទៅកាន់អ្នកយុវជនម្នាក់នោះក៏ឆ្ងល់ក្នុងចិត្តថាហេតុអ្វីទៅឲ្យគាត់ទៅមាត់សមុទ្រប៉ុន្តែទោះយ៉ាងណាមិញយុវជនម្នាក់នោះក៏នៅតែទៅព្រឹកឡើងស្អែកម៉ោង4យុវជនម្នាក់នោះបានសម្រេចទៅមាត់សមុទ្រប៉ុន្តែនៅពេលដែលគាត់ដើរទៅដល់គាត់បានឃើញកីឡាករម្នាក់នោះឈរនៅក្នុងសមុទ្ររួចទៅហើយកីឡាករម្នាក់នោះក៏បានឲ្យយុវជនម្នាក់ថាឲ្យចុះមកក្នុងទឹកសមុទ្រនៅពេលនោះយុវជនម្នាក់នោះក៏បានដើរចុះទៅក្នុងសមុទ្រទឹកប្រហែលត្រឹមជង្គង់នៅពេលនោះកីឡាករម្នាក់នោះថាឲ្យដើរចូលទៅមុខទៀតខណៈពេលដែលគាត់ដើរចូលទៅមុខក៏គាត់មានភាពងឿងឆ្ងល់ថាហេតុអ្វីបានឲ្យខ្ញុំដើរទៅមុខទៀតខ្ញុំមកទីនេះគឺខ្ញុំចង់ដឹងពីវិធីហេតុអ្វីបានជាអ្នកមិនប្រាប់ខ្ញុំហើយឲ្យតែខ្ញុំដើរទៅក្នុងសមុទ្រទាំងពីរអ្នកនៅពេលដែលដើរទៅដល់ទឹកប្រហែលជាត្រឹមចង្កេះកីឡាករបាល់ទាត់ម្នាក់នោះក៏បានចាប់ជាមួយក្បាលយុវជនម្នាក់នោះទៅក្នុងទឹកមួយទំហឹងយុវជនម្នាក់នោះក៏បានរើបំរាស់យ៉ាងពេញមួយទំហឹងដូចគ្នាហើយខណៈពេលកីឡាករម្នាក់នោះក៏ប្រឹងអស់មួយទំហឹងដើម្បីជួយក្បាលយុវជនម្នាក់នោះទៅក្នុងទឹកដូចគ្នាតែទីបញ្ចប់យុវជនម្នាក់នោះក៏បានរើបំរាស់ចាញ់ពីទឹកគាត់ក៏បានស្រែកថាហេតុអ្វីបានជាអ្នកចាប់ខ្ញុំជួយទៅក្នុងទឹកឬក៏អ្នកចង់សម្លាប់ខ្ញុំកីឡាករម្នាក់នោះក៏បានញញឹមទៅយុវជនម្នាក់នោះហើយសួរថាតើអ្នកត្រូវការអ្វីនៅពេលដែលអ្នកក្បាលរបស់អ្នកនៅក្នុងទឹកយុវជនម្នាក់នោះបាននិយាយថាខ្ញុំត្រូវការការដកដង្ហើមដង្ហើមកីឡាករម្នាក់នោះក៏បាននិយាយថា Yes វាដូចគ្នាទៅនឹងភាពជោគជ័យបើសិនជាអ្នកចង់បានភាពជោគជ័យដូចដែលអ្នកចង់បានការដកដង្ហើមរបស់អ្នកខ្យល់ដកដង្ហើមរបស់អ្នកនោះអ្នកនឹងប្រឹងធ្វើគ្រប់វិធីដើម្បីឲ្យអ្នកដល់ភាពជោគជ័យដល់ដល់គោលដៅរបស់អ្នកវាដូចគ្នាវាអត់មានខុសគ្នានោះទេតែដែលអ្នកមិនទាន់ទៅដល់ភាពជោគជ័យអ្នកបានសួរខ្លួនឯងឬនៅថាអ្នកប្រឹងវាអស់សមត្ថភាពហើយឬនៅតើអ្នកត្រូវការភាពជោគជ័យនឹងដូចតែអ្នកត្រូវការខ្ចក់រលងហើមរបស់អ្នកដែរក៏អត់គាត់បាននិយាយថាដែលខ្ញុំបានទៅដល់ភាពជោគជ័យបានគឺខ្ញុំត្រូវការវាស្មើនឹងខ្ចក់រលងហើមរបស់ខ្ញុំទើបខ្ញុំសម្រេចគោលដៅដូច្នេះអ្នកត្រឡប់ទៅសួរខ្លួនឯងវិញថាតើអ្នកធ្វើវាអស់សមត្ថភាពហើយឬនៅតើអ្នកត្រូវការវាស្មើនឹងខ្ចល់លោកដង្ហើមរបស់អ្នកដែរក៏អត់ឲ្យសួរខ្លួនយើងថាយើងត្រូវការរឿងនឹងការជោគជ័យនឹងវាខ្លាំងដែរក៏អត់តម្រូវការរបស់យើងនឹងខ្លាំងអត់ដែរយើងត្រូវការវានឹងសួរឯងយើងត្រូវការខ្លាំងដែរអត់ខ្លាំងគ្រប់គ្រាន់ល្មមដែរយើងលះបង់គ្រប់យ៉ាងដែរក៏អត់លះបង់បែបម៉េចលះបង់ការគេទៅផឹកស្រាយើងនៅធ្វើកិច្ចការដែលយើងត្រូវសម្រាប់គោលដៅរបស់យើងនឹងគេទៅដើរលេងគឺយើងអត់ទៅគឺយើងនៅប្រឹងធ្វើកិច្ចការរបស់យើងដើម្បីដើរ
ទំរងទៅរកគោលដៅរបស់យើងគេមិនគេមើលទៅទោះប៉ុន្តែយើងស្ប្រងស្វែងរកវិធីដើម្បីឲ្យយើងដើរទៅដល់ភាពជោគជ័យរបស់យើងគេទៅជប់លៀងប៉ុន្តែយើងមិនទៅយើងនៅប្រងស្វែងរកវិធីថាត្រូវធ្វើម៉េចដើម្បីឲ្យយើងដើរទៅកាន់ភាពជោគជ័យយើងបានគឺយើងលះបង់អស់លះបង់គ្រប់បែបយ៉ាងដែលគេសុបាយយើងគឺនៅតែតម្រង់ដើរទៅរកភាពជោគជ័យរបស់យើងនោះយើងនឹងដើរទៅកាន់ភាពជោគជ័យរបស់យើងបានព្រោះមនុស្សមានសមត្ថភាពធ្វើគ្រប់យ៉ាងតែយើងមិនទាន់សម្រេចនឹងសួរខ្លួនឯងរកទៀតថាយើងត្រូវការវាស្មើនឹងយើងត្រូវការខ្ចប់ដល់នឹងហើយណាគាត់បើសិនជាយើងសួរខ្លួនឯងច្បាស់ថាយើងត្រូវការវាស្មើនឹងខ្ចប់ដល់នឹងហើយរបស់យើងនោះយើងនឹងលះបង់គ្រប់បែបយ៉ាងដើម្បីធ្វើវាឲ្យបានសម្រេចចង់ប្រាប់ដល់គ្នាថាមនុស្សមានសមត្ថភាពធ្វើគ្រប់យ៉ាងមនុស្សអាចមានសមត្ថភាពធ្វើគ្រប់យ៉ាងបើសិនជាយើងចង់ធ្វើតែអ្នកនរលើឧទាហរណ៍មួយខ្ញុំអញ្ចឹងពេលដែលខ្ញុំចូលមកទឹកដីប្រទេសអូស្ត្រាលីប្តីខ្ញុំគាត់ថាគាត់ទុកពេលឲ្យខ្ញុំ2ឆ្នាំដើម្បីឲ្យខ្ញុំផ្លាស់ប្ដូរជីវិតខ្ញុំទាំងអស់គឺខ្ញុំពីមុនគឺត្រូវទៅទុកនៅប្រទេសខ្មែរប៉ុន្តែខ្ញុំមកនៅប្រទេសនេះគឺខ្ញុំត្រូវផ្លាស់ប្ដូរចរិតរឹកពីត្រូវផ្លាស់ប្ដូរខ្ញុំទាំងអស់គឺខ្ញុំត្រូវតែទៅប្រែកាយទៅប្រែកាយឲ្យដូចជាជនជាតិអូស្ត្រាលីចង់បានន័យថាគឺខ្ញុំត្រូវរស់នៅពឹងខ្លួនឯងបាន stand by my dependent គឺខ្ញុំត្រូវតែជួយខ្លួនឯងបានគ្រប់រឿងចង់និយាយថាមិនមិនថាភាសាអង់គ្លេសមិនថាការដើរហើរមិនថាការធ្វើរឿងអ្វីទាំងអស់គឺខ្ញុំត្រូវតែជួយខ្លួនឯងបានដូចជាជនជាតិអូស្ត្រាលីគឺខ្ញុំត្រូវតែឈរបានឲ្យខ្លួនឯងបើមិនជាខ្ញុំធ្វើបានទេគាត់នឹងបញ្ជូនខ្ញុំទៅស្រុកខ្មែរវិញដូចថាទី1គឺខ្ញុំត្រូវអានអង់គ្លេសកើតសេកើតនិយាយកើតស្ដាប់បានបើកឡានកើតធ្វើវៃកើតដូចគាត់និយាយចឹងត្រូវតែធ្វើឲ្យបានដូចគាត់ត្រូវតែធ្វើแบบត្រូវតែแบบឈើឲ្យធ្វើឈើแบบឈើឲ្យបានដល់ខ្លួនឯងបើមិនជាអត់ពីគាត់ទៅគឺខ្ញុំមិនស្លាប់គាត់និយាយចឹងខ្ញុំត្រូវតែឈើបានដល់ខ្លួនឯងខ្ញុំត្រូវតែមានបញ្ហាអ្វីគឺខ្ញុំអាចដោះស្រាយបានដល់ខ្លួនឯងបើចឹងណាត្រូវឈើបានដោយខ្លួនឯងដោយយើងមិនចាំបាច់រឿងអីបន្តិចគឺយើងពឹងអ្នកដទៃរឿងអីបន្តិចយើងចាំពឹងអ្នកដទៃបើសិនជា2ឆ្នាំនឹងខ្ញុំឈើមិនបានដោយខ្លួនឯងទេអ្នកនរគ្នាប្តីខ្ញុំនឹងបញ្ជូនខ្ញុំទៅស្រុកខ្មែរវិញនឹងបានន័យថាយើងបែកគ្នាអូខេដូច្នេះតួនាទីរបស់ខ្ញុំ2ឆ្នាំគឺខ្ញុំត្រូវប្រែខ្លួនជាស្រីម្នាក់ដែលធ្វើអ្វីមិនកើតត្រូវតែធ្វើអ្វីកើតទៅពេលដែលគាត់មកដល់ប្រទេសអូស្ត្រាលីបើធ្វើមិនបានទេដែលខ្ញុំនឹងបញ្ជូននឹងស្រុកខ្មែរវិញយាយនឹងបែកគ្នាគាត់និយាយម៉ែគាត់អត់និយាយលេងគាត់គឺបាត់ថាគាត់គ្មានសមត្ថភាពណាមកចាំ support ខ្ញុំមកចាំជួយខ្ញុំគ្រប់ពេលនោះទេគាត់អត់មានពេលមកជួយខ្ញុំគ្រប់ពេលទេដូច្នេះគាត់ថាគាត់ຕົកពេលរយៈ2ឆ្នាំត្រូវគេហៅថាផ្លាស់ប្ដូរជីវិតខ្លួនឯងផ្លាស់ប្ដូរចរិតរូបភាពផ្លាស់ប្ដូរទស្សនៈគតិរបស់ខ្លួនឯងទាំងអស់គាត់និយាយថា you have to stand by your dependent ត្រូវតែឈរបានឯខ្លួនឯងទៅជួយខ្លួនឯងបានគ្រប់រឿងដែលយើងធ្វើណោះមិនមែនអាក់ស្រែអញ្ចឹងណាដូច្នេះគាត់ពង្រៀនខ្ញុំឲ្យបែបរឹងឆ្អឹងបែបគឺចង់និយាយថាខ្ញុំនិយាយអង់គ្លេសបានតាំងតពីតាំងមួយឆ្នាំខ្ញុំចូលរៀនដំបូងអត់សេបាននិយាយបានគឺបែបខ្ញុំខ្លាចអញ្ចឹងណាខ្ញុំអត់ចង់ទៅស្រុកខ្មែរវិញខ្ញុំអត់ចង់ទៅរស់នៅស្រុកខ្មែរវិញព្រោះខ្ញុំចង់រស់នៅប្រទេសអូស្ត្រាលីដូច្នេះគឺខ្ញុំធ្វើគ្រប់យ៉ាងដើម្បីឲ្យខ្ញុំធ្វើបានដូចជនជាតិអូស្ត្រាលីគឺខ្ញុំត្រូវតែរឹងមាំខ្ញុំត្រូវតែឈរមកនៅខ្លួនឯងអញ្ចឹងណាមុនដំបូងខ្ញុំគិតថាគាត់នឹងបែបសាហាវជាមួយខ្ញុំអញ្ចឹងណាដាក់តនកម្មខ្ញុំខ្លាំងពេកអញ្ចឹងណាប៉ុន្តែជាស្ដែងអត់ទេគឺគាត់ធ្វើបែបហ្នឹងល្អ
ខ្ញុំធ្វើបានដោយខ្លួនឯងគ្រប់យ៉ាងដល់ពេលអញ្ចឹងយើងស្រួលអត់ពីគាត់ទៅក៏យើងឈើបានដោយខ្លួនឯងដែរអត់ពីគាត់ទៅក៏យើងរស់យើងអត់ស្លាប់ទេអ្នកទាំងអស់គ្នាអញ្ចឹងបានថាអរគុណគេទៅដែលគេឲ្យពង្រៀនឲ្យយើងរឹងឆ្អឹងដូច្នេះបើសិនជាយើងត្រូវការវាគ្រប់គ្រាន់យើងត្រូវការវាដូចដែលយើងត្រូវការខ្ចប់ដង្ហើមរបស់យើងយើងដឹងថាវាសំខាន់សម្រាប់យើងបែបម៉េចនៅក្នុងនេះយើងនឹងរកវិធីគ្រប់យ៉ាងដើម្បីឲ្យយើងដើរទៅដល់គោលដៅរបស់យើងឲ្យយើងទួលបានភាពជោគជ័យនឹងអ្នកនរគ្នាគឺแบบវាពិតពិតគឺខ្ញុំលះបង់អត់ទៅណាទេគឺខ្ញុំត្រូវធ្វើកិច្ចការរបស់ខ្ញុំឲ្យខ្ញុំបានភាពជោគជ័យហើយឥឡូវគឺខ្ញុំបានជោគជ័យរបស់ខ្ញុំប៉ុន្តែគោលដៅរបស់ខ្ញុំមិនទាន់អស់ទេគឺខ្ញុំនៅមានតទៅមុខទៀតណោះដូច្នេះខ្ញុំមានតែប្រឹងចង់ចែករំលែកអ្នកនរគ្នាបើសិនជាអ្នកនរគ្នាគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេច share ទៅឲ្យមនុស្សដែលអ្នកនរគ្នាស្រឡាញ់បានឃើញឬក៏ share ទុកមើលទៅថ្ងៃក្រោយអូខេព្រោះពេលខ្លះគាត់ក៏មិនដឹងថាគាត់ធ្វើមិនអញ្ចឹងដើម្បីឲ្យគាត់ដើរទៅកាន់ភាពជោគជ័យរបស់គាត់បានអញ្ចឹងបើសិនជាមានម្នាក់ធ្វើបានអ្នកផ្សេងក៏ធ្វើបានបើសិនជាអ្នកផ្សេងធ្វើបានយើងក៏ធ្វើបានដូច្នេះត្រូវជឿជាក់លើខ្លួនឯងថាយើងធ្វើបានហើយតម្រង់ដើរទៅរកគោលដៅរបស់យើងបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនតាមដានខ្ញុំបាននៅ Facebook Page The Avenger ចែករំលែកដឹងចំណេះដឹងទូទៅឬក៏ YouTube Channel Melinda Channel ព្រោះខ្ញុំនឹងអាចឃ្លីបវីដេអូជារៀងរាល់ថ្ងៃខ្ញុំនឹងបង្ហោះឃ្លីបវីដេអូដែលមានប្រយោជន៍បែបនេះជារៀងរាល់ថ្ងៃសម្រាប់វីដេអូនេះនាងខ្ញុំ Melinda សូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ